where we met. I could tell by your smile. You hadn't been with a good girl like me in a while. Yeah, you were impressed. Couldn't leave me alone. Text me every time that you pick up the phone. And I had control in the driver's seat, but my hands are slipping off the wheel. Now the tables have turned. ចាំមកជួបចាំឯកំពុងអ្នកលេងហ្គេមទាំង3នាក់បាទពិតជាមិនធម្មតាមកត្រីងាមកសូនហើយលេងផប់ជីមកឆ្ងាញ់មកគាត់ទេboxing មិច moya m1 បាទខ្ញុំទំទិញក្តៅក្តៅឲ្យហើយបាទឥឡូវនេះវាមានតម្លៃតែខ្ទង់ជា17ដុល្លារបាទអានេះគឺជា specification របស់វាមានស្អីខ្លះទេញ៉ាញ៉ាយើងឥឡូវយើងបើកមើលវាសិនចាំពិនិត្យវាតាមក្រោយនេះទំទិញអញ្ចឹងយើងខ្ញុំអត់ទាន់បានវាថា research អំពីវាបាទចៅជឿអំពីវាឥឡូវគាត់យើងបើកវាសិនដៃមួយហ្នឹងប្របាក់បើកទីវាប្របាក់ដៃមួយកានកាមេរ៉ាដៃមួយយើងដកវាចេញវាមានអីខ្លះចាំមើលនេះវាមានស្បងខ្មៅមួយបាទដាក់នៅមិចក្នុងខ្សែរបស់វាបាទចាក់វាចេញអូវាមានហ្នឹងអូមាន3 4ប្រដាប់ប្រដាក្នុងហ្នឹងបាទចាក់ឲ្យអូមានសភៅទៀតសភៅឲ្យกระดาษមួយនឹងរ៉ាស្អីទេនេះគឺជាដុយដោតទៅអំភ្លីហើយឲ្យមានថ្មមួយក្រមថ្មដូចជាគេដាក់នៅក្នុងប្រអប់គេហៅថា power pack ណា power pack អាដុំភ្ជាប់ណាអាដុំហ្នឹងអាច switch បានទៀតតែគាត់និយាយ switch ពីកាមេរ៉ាធម្មតាហើយនឹងទៅជា smartphone នោះគេដាក់មានអីនេះជាសភៅអានេះក៏ជាกระดาษមែនសភៅនេះกระดาษមួយกระดาษតាក់ទងកំហុនរបស់វាហ្នឹងហើយហើយនេះជាសភៅណែនាំអំពីបូយ៉ាអំវ័នហ្នឹងបាទគឺមានតាមហើយមានលេខដំណាប់ពីលេខបាទនេះគឺជា power pack ហ្នឹងហើយអ្នកគិតជាប់នៅខ្នងឬខោរបស់យើងហ្នឹងជា switch ដើម្បីបដទៅកាមេរ៉ាឬក៏មក smartphone ទៀតពេលយើងភ្ជាប់ហើយអានេះគឺជាដុយដើម្បីដល់ចូលទៅកាន់កន្លែងដល់កាសដើម្បីភ្ជាប់អានេះជាមិនសម្រាប់និយាយក្បាលមិនហើយអ្នកដោតនឹងជាប់ប្រការរបស់យើងបាទនេះអស់ហើយមានតែប៉ុណ្្នឹងទេព្រោះឲ្យខ្ញុំចាប់តែតែងវាមកសូមអរគុណជួបគ្នាពេលក្រោយទៀតបាទ